អ្នកគ្នាខ្ញុំបាន register រត់ half marathon 21គីឡូអញ្ចឹងខ្ញុំត្រូវការអីមួយដើម្បី motivate ខ្លួនឯងសម្រាប់ការ train ឲ្យបានញឹកញាប់ដើម្បីយើងទៅ complete អានេះអ្នកគ្នា So ថ្ងៃនេះខ្ញុំមានអីសម្រាប់ motivate ខ្លួនឯងអីហើយខ្ញុំនឹងនាំអ្នកគ្នាទៅមើលទាំងអស់គ្នាតោះហ្នឹងហើយអ្នកនរគ្នាហើយ motivation របស់ខ្ញុំហ្នឹងគឺស្បែកជើង New Balance Mode ថ្មី Ellipse V1 ព្រោះវាជាស៊េរីចុងក្រោយបំផុតនៅក្នុងប្រភេទ Daily Run របស់ New Balance ហើយបើរៀងស្បែកជើងហ្នឹងណានិយាយទៅស្អាតប្លែកហ្មង pair ជាមួយឈុតកីឡាមិនក៏លយដែរហើយ Ellipse V1 ហ្នឹង design ឡើងជាពិសេសសម្រាប់ការរត់ប្រចាំថ្ងៃហ្មងឥឡូវខ្ញុំសាកពាក់ជាមួយនឹងឈុត New Balance ហ្មងណាចាំមើលស្អាតអត់ cute ណាស់និយាយទៅពាក់ហើយចង់មកមួយ set ដែរហ្មង មិនដែរអ្នកគ្នាស្អាតអត់ឥឡូវយើងទៅមើល performance របស់ New Balance Elite V1 នៅខាងក្រៅម្ដងអ្នកនរគ្នាពាក់ទៅមានអារម្មណ៍ថាប្លែកមែនទែនសម្រាប់ទម្ងន់របស់ model នេះស្រាលខ្លាំងហ្មងហើយមានខ្យល់ចេញចូលល្អដោយសារតែគេមានបច្ចេកវិទ្យា Fresh Warm X ពេលរត់ទៅវាផ្ដល់អារម្មណ៍ថាស្បែកជើងហ្នឹងរស់រវើកបដ ாய் model ហ្នឹងពាក់សម្រាប់រត់ចម្ងាយជាប្រចាំណាដឹងតែត្រូវហ្មង អត់និយាយលេងទេគ្រាន់តែពាក់រត់ outdoor ក៏មានអ្នកសួរថាស្បែកជើងនឹង model អីគេដែរអូហ្នឹងហើយអ្នកនរគ្នាអាចសាកល្បង Ellipse V1 ហ្នឹងនៅ store New Balance សាខា Aeon 2បានហើយធានាថាស្បែកជើងមួយគូហ្នឹងណាក៏នឹងជំរុញទឹកចិត្តអ្នកនរគ្នាឲ្យរត់ខ្លួនឯងហ្មងស្បែកជើងមួយគូហ្នឹង motivate ខ្ញុំហើយខ្ញុំគិតថាក៏ជា motivation សម្រាប់អ្នកនរគ្នាបានដែរ So កុំភ្លេច New Balance Ellipse V1 Bye bye.